why you friendly pen. បីស៊ីម៉ូតូអស់មួយលើអាអអូនេះសិតបងប្អូនវៀតណាមយើងខាងយុវភិនិចហ្នឹងអ្នកណាគេអ្នកឈរមកយកនេះហ្នឹងលោកសៃស្មាតហើយលោកសៃច័ន្ទ